ក in ្រុមហ៊ុនក្រុមហ៊ុនរយៈធំទាំង5នៅលើពិភពលោកមានទ្រព្យខ្ទង់ត្រីលានដុល្លារក្រុមហ៊ុនដែលបានជាប់នៅក្នុងបញ្ជីក្រុមហ៊ុនក្រុមហ៊ុនរយៈធំទាំង5នៅលើពិភពលោករបស់ទស្សនាប្ដីហ្វមនេះដើមឆ្នាំ2024គឺមានទ្រព្យសម្បត្តិរួមគ្នារហូតទៅដល់ជាង11ត្រីលានដុល្លារឯណោះពោលគឺលិខិតទ្រព្យសម្បត្តិសរុបនៅក្នុងប្រទេសជាច្រើនតើក្រុមហ៊ុនក្រុមហ៊ុនរយៈធំនេះមានក្រុមហ៊ុនណាខ្លះកម្មវិធីលុយនាសាព័ត៌មានក៏សំនិភីបសំជួលព័ត៌មានទ្រោះទ្រោះពីក្រុមហ៊ុនទាំងនេះ ទី1ក្រុមហ៊ុន Apple គឺជាក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិកដែលមានទ្រពសម្បត្តិរហូតដល់2កោដសញ្ញា89ទ្រីលានដុល្លារក្រុមហ៊ុននេះត្រូវបានគេដឹងថាគឺជាក្រុមហ៊ុនដែលកំពុងតែកាន់កាប់និងដឹកនាំក៏ដូចជាគ្រប់គ្រងផលិតទូរស័ព្ទនិងកុំព្យូទ័រល្បីល្បីដូចជា iPhone, iPad និង Mac ក្រុមហ៊ុននេះត្រូវបានគេដឹងថាកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកធីមខុកចຸນជាតិអាមេរិកទី2ក្រុមហ៊ុន Microsoft គឺជាក្រុមហ៊ុនបញ្ច័យវិជាអាមេរិកដែលមានទ្រព្យសម្បត្តិសរុបតម្លៃ២កណ្ដោសញ្ញា82ទ្រីលានដុល្លារក្រុមហ៊ុននេះគ្រប់គ្រងផលិតផលនិងសេវាកម្មជាច្រើនប្រភេទជាពិសេសប្រព័ន្ធ software កុំព្យូទ័រនិងសេវាកម្មផ្នែក digital ក្រុមហ៊ុននេះកំពុងតែគ្រប់គ្រងដោយលោក Satsha Nadella ជាជនជាតិអាមេរិកដើមកំណើតឥណ្ឌាទី3ក្រុមហ៊ុន Saudi Aramco ជាក្រុមហ៊ុនប្រេងនឹងឧស្ម័ននៅអារ៉ាប៊ីសាអូឌីតដែលមានទ្រព្យសម្បត្តិទាំងអស់សរុប២កណ្ដោសញ្ញា06ទ្រីលានដុល្លារក្រុមហ៊ុននេះត្រូវបានគ្រប់គ្រងដោយលោក អមណាសាជាជនជាតិអារ៉ាប់អិប៊ីតសាអូឌីតក្រុមហ៊ុននេះគឺជាក្រុមហ៊ុនដែលក compong តែគ្រប់គ្រងធនធានប្រេងបំរុងធំបងអោះនៅមជ្ឈមបូពាសត្វថ្ងៃទី4ក្រុមហ៊ុន Alphabet ឬក Google ជាក្រុមហ៊ុនដែល compong តែនាំមុខខាងផ្នែកបច្ចេកវិទ្យានិងគ្រប់គ្រងស្ថិរិទ្ធិនៃការស្គ្រាវជ្រាវនិងទីផ្សារអនឡាញដល់ធំបំផុតរបស់ពិភពលោកក្រុមហ៊ុននេះ compong តែគ្រប់គ្រងស្ថិរិទ្ធិនិងអាជីវកម្មតាមអនឡាញជាច្រើនក្រុមហ៊ុននេះគ្រប់គ្រងដោយលោក សាន់ដាបិឆៃដែលជាជនជាតិអាមេរិកកាំងដើមកំណើតឥណ្ឌាទី5ក្រុមហ៊ុន Amazon ជាក្រុមហ៊ុនលក់ទំនិញរាយតាមប្រព័ន្ធអនឡាញដែលមានទ្រព្យសម្បត្តិសរុប1កណ្ដោសញ្ញា56ទ្រីលានដុល្លារក្រុមហ៊ុននេះគ្រប់គ្រងដោយលោក Andy J.C ជនជាតិអាមេរិកកាំង